បាទលោកអ្នកនាងជាទីមេត្រីដូចខ្ញុំបាទបានជម្រាបពីខាងដើមថានៅក្នុងការផ្សាយនាវេលានេះយើងនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងវាគ្មិនពិសេសមួយរូបរបស់យើងដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយផ្ទាល់របស់យើងតែម្ដងគឺព្រឹទ្ធាចារ្យលឺឡៃស្រេងបាទខ្ញុំបាទសូមជម្រាបសួរលោកព្រឹទ្ធាចារ្យជាថ្មីម្ដងទៀតជម្រាបសួរបាទសូមជម្រាបសួរបងប្អូនកូននៅស្រុកខ្មែរបាទបាទលោកព្រឹទ្ធាចារ្យនៅពេលដែលយើងពិភាក្សាគ្នានៅក្នុងកម្មវិធីផ្សាយទូរវិទ្យុអំបញ្ញមិញនេះអ្នកតាមដានស្ដាប់នឹងគឺថាកើនឡើងច្រើនមែនទែននេះប្រកាសជាបញ្ជាក់ថាគេមានការយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់លោកបណ្ឌិតឬមួយដំណឹងដែលតាក់ទងនឹងលោកព្រឹទ្ធាចារ្យសម្បើមណាស់បាទហើយយើងនឹងទៅជជែកគ្នាបន្តទៅទៀតនៅក្នុងកម្មវិធីផ្សាយទូរទស្សន៍របស់យើងនេះក៏ប៉ុន្តែមុននឹងទៅជជែកបន្តទៅទៀតនេះខ្ញុំបាទសូមរំលឹកឡើងវិញបន្តិចអំពីកិច្ចសន្ទនានៅក្នុងការផ្សាយវិទ្យុរបស់យើងតើការពីនៅក្នុងកិច្ចសន្ទនានៃការផ្សាយវិទ្យុនេះលោកព្រឹទ្ធាចារ្យបានលើកឡើងថាលោកមិនមានកំហុសទេអ្នកដែលលួចថតសម្លេងរបស់លោកព្រឹទ្ធាចារ្យទៅវិញទេការឆ្លើយឆ្លងជាលក្ខណៈឯកជនយកទៅផ្សាយឯនោះទេដែលមានកំហុសហើយលោកក៏ចោទថាការដែលតុលាការឬមួយការដែលមេធាវីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទាមទារជំងឺចិត្តជាង500លានរៀលនេះដែលប្រហែលនឹងប្រមាណជា2ដល់10ម៉ឺនដុល្លារសហរដ្ឋអាមេរិកនេះលោកព្រឹទ្ធាចារ្យថាឲ្យលោកហ៊ុនសែនចេញខ្លួនឯងទៅក្រោយមកទៀតខ្ញុំបាទក៏បានសួរអំពីរឿងការគេចខ្លួនចេញពីប្រទេសកម្ពុជារបស់លោកព្រឹទ្ធាចារ្យលោកព្រឹទ្ធាចារ្យបានឆ្លើយថាមានការជួយអំពីមន្ត្រីជាន់ខ្ពស់មួយរូបឬមួយមិនដឹងប្រមាណរូបទេ2រូបពីក្រសួងមហាផ្ទៃដើម្បីជួយរំដោះឬមួយជួយរៀបចំផែនការឲ្យលោកព្រឹទ្ធាចារ្យចេញពីប្រទេសកម្ពុជាមកនេះនៅពេលដែលពួកគាត់ដឹងថាមានការពន្ធពងចាប់ខ្លួនលោកព្រឹទ្ថាចារ្យនៅថ្ងៃបន្ទាប់នៅថ្ងៃនេះបាទថ្ងៃនេះតែម្ដងថ្ងៃ3ថ្ងៃ3នេះត្រូវថ្ងៃ23ម៉ោង3ហើយគេប្រាប់ថាឲ្យចេញឆាប់ទៅម៉ោង8គេមិនចាប់បាទបាទបាទហើយក្នុងកិច្ចសន្ទនានេះខ្ញុំបាទក៏សូមជម្រាបជូនលោកអ្នកដែលតាមដានទស្សនាផងដែរប្រសិនបើលោកអ្នកនាងចង់ចូលរួមផ្ដល់យោបល់ឬមួយក៏ចង់សួរសំណួរដោយផ្ទាល់ទៅលោកព្រឹទ្ធាចារ្យតែម្ដងសូមលោកអ្នកនាងបញ្ជូនលេខទូរស័ព្ទនៅក្នុងខ្ទង់ comment របស់ Facebook នៃការផ្សាយផ្ទាល់នេះយើងនឹងហៅទៅលោកអ្នកនាងវិញដើម្បីឲ្យចូលភ្ជាប់ជាមួយនឹងកម្មវិធីផ្សាយរបស់យើងនាឱកាសនេះបាទហើយលោកព្រឹទ្ធាចារ្យនៅពេលដែលយើងទៅជជែកគ្នានៅក្នុងកម្មវិធីវិទ្យុនោះដែរខ្ញុំបាទក៏បានសួរអំពីបទពិសោធន៍របស់លោកព្រឹទ្ធាចារ្យនៅដែលធ្វើការទាំងក្រៅមេដឹកនាំទាំងពីរគឺទី1មេដឹកនាំគណៈបកអតីតគណៈបករបស់លោកលឺឡៃស្រេងតែម្ដងគឺគណៈបកហ៊ុនសែនពេជ្រគឺព្រះអង្គម្ចាស់នរោត្តមរណរិទ្ធហើយនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្វីដែលខ្ញុំចាប់អារម្មណ៍មែនទែនគឺថាបទពិសោធន៍របស់លោកព្រឹទ្ធាចារ្យផ្ទាល់តែម្ដងដែលធ្វើការរហូតដល់3អាណត្តិក្រោមការគ្រប់គ្រងរបស់ដំបូងមកគឺក្រោមការគ្រប់គ្រងរបស់គណៈបក្វិនស៊ីនពេជ្របន្ទាប់មកទៀតគឺរបស់ព្រះអង្គម្ចាស់នរោត្តមរណរិទ្ធដែលជានាយករដ្ឋមន្ត្រីទី1បន្ទាប់មកទៀតគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងនៅពេលដែលគណៈបក្វិនស៊ីនពេជ្រជាប់ឆ្នោតហើយហើយលោកព្រះអង្គម្ចាស់នរោត្តមរណរិទ្ធឡើងធ្វើជានាយករដ្ឋមន្ត្រីទី1នេះដែលមានអំណាចខ្ពស់ជាងនាយករដ្ឋមន្ត្រីទី2ហើយនៅតាមក្រសួងមន្ទីរក៏ដោយចុះលោកព្រឹទ្ធាចារ្យពេលនោះជារដ្ឋមន្ត្រីក្រសួងព័ត៌មានមែនទេហើយ3បាទតំបងហ្នឹងខ្ញុំ
ធ្លាក់ខ្លួនរហូតដល់អនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបាទបាទខ្ញុំសំទុះក្រោយមកទេបាទជារដ្ឋមន្ត្រីក្រសួងព័ត៌មានតើពេលដែលឡើងកាន់អំណាចដំបូងលើកទី1ដំបូងភ្លៀននោះតើរបៀបធ្វើការរបស់មន្ត្រីថ្មីនៃគណៈបកហ៊ុនស៊ីនពេជ្រនឹងបែបណាដែរបានទីបំផុតទៅត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអូសទាញបានទាំងអស់ហើយធ្វើទីបំផុតទៅមិននាំអ្វីដែលថ្មីចូលទៅជួយកែប្រែប្រព័ន្ធដែលមានស្រាប់ទេវាទៅជាប្រព័ន្ធចាស់របស់លោកនាយករដ្ឋមន្ត្រីនឹងកែប្រែពួកគាត់ហើយទាញពួកគាត់ទៅវិញតើការធ្វើការនៅបែបណាខ្លះដែរពេលនោះរឿងនេះមកពីថ្នាក់ដឹកនាំគណៈបកឬប្រធានគណៈបកអត់មានក្រុមធ្វើការអត់មានរៀបចំបាទមិនមានបទពិសោធន៍ផងអត់ទេបទពិសោធន៍នោះមានខ្លះហើយក៏បានខ្ញុំបាននៅការការរៀបចូលមកហ្នឹងខ្ញុំបានស្នើទៅលោកថារៀបចំរដ្ឋាភិបាលសម្ងំមួយទៅថាពីណាការអីមួយដាក់ឲ្យទៅតើតាមពីនៅជំរុំឯនេះបាទនៅជំរុំវាជាសំខាន់ណាស់ការដែលគណៈបកប្រឆាំងឬមួយគណៈបកដែលនឹងត្រៀមឡើងកាន់អំណាចដើម្បីបង្កើតរដ្ឋាភិបាលសមោលឲ្យដឹងអំពីរបៀបរបបធ្វើការបញ្ហាបែបណាឬមួយក៏ដំណោះស្រាយបែបណានោះបាទបាទគឺថាធម្មតាទេរៀបចំសំបីតារដ្ឋាភិបាលនៃគ្រូរដ្ឋាភិបាលត្រមរដ្ឋាភិបាលស្អី Hillary Clinton បើមានទៅគេរៀបចំថាគេរៀបចំយ៉ាងម៉េចយ៉ាងម៉េចគេស្អីរៀបចំមកស្រ័យបាទមិនមកដល់បញ្ញាចាំអានេះដាក់នោះអាណាតូចជឿនឲ្យទៅអាណាអត់មានលុយអត់ទៅខ្ញុំសូមជម្រាបថាអញ្ចឹងពេលនេះពេលដែលរៀបចំរដ្ឋាភិបាលទី1របស់ព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិនឹងតាមភាសារបស់លោកព្រឹទ្ធាចារ្យអ្នកណាតូចច្រើនមានន័យថាអ្នកណាឲ្យលុយច្រើនបងលុយច្រើនបានតំណែងខ្ពស់បានចេះសូមជម្រាបថាចូលមកយើងខ្ញុំជាមួយអ្នកតស៊ូចន្ទាវុធច្បាំងរហូតដល់បានចូលស្រុកនេះមានលុយណាបាទបានអត់មានលុយទេសូមមួយអ្នកចូលមកអាខ្លះមិនទាន់អត់មាន5ដុល្លារ10ដុល្លារផងស៊ីតបាយណែខ្ចប់កាលហ្នឹងនៅមានសឹកឈូកបាទខ្ចប់ក៏ចាប់ផ្លឹកឈូកអីទេគេមកពីបរទេសមកពីអាមេរិកមកពីប្រសពប្រាំងជាភាសាប្រសពប្រាំងទៅអីដាក់ផ្លឹបទៅគេបញ្ចូលអស់ទៅបាទអួយហើយនឹងហ៊ុនលោកហ៊ុនសែនដឹងមកភ្លាមនឹងបញ្ចូលអឹងផនទៅបញ្ចូលសាឡាងជាទេសរដ្ឋមន្ត្រីឬតែស្រីអ្នកទី2ណាជនរានបុតខ្ញុំនៅទទួលដែរខ្ញុំអ្នកទី2តបទាំងអស់ខ្ញុំគ្រប់គ្រងស្ទើរតែទាំងអស់បាទពួកតបនៅទទួលដែរនឹងក៏មានតបក្រុមនេះក្រុមនេះក៏ក្លាំងមឿងមូនីឡាកាផានលោកស្វីធឿនភ្លាមមួយទៀតឯងពីមុននេះលកាមេមូលកាបជាតបក្រាំងវិញឲ្យបាននេះអនវៃអក្សរឲ្យតឡមួយដូចនេះខ្ញុំមានសិទ្ធខ្ញុំទួបបានទាំងអស់ពីពួកនេះជឿខ្ញុំយកចិត្តទុកដាក់ហើយសូមបីមិនមែនទួតតែត្រឹមកូនទេមេទាំងអស់យើងនិយាយគ្នាស្ដាប់បានទាំងអស់មកខ្ញុំលំដាប់ទី2នៅទូរដែនធ្វើបេសកកម្មតនាក្រោយទូរដែនរឿងឲ្យខ្ញុំបាទហើយខ្ញុំសូមប្រកាសម្ដងទៀតថាអ្វីដែលខ្ញុំចេះទីទានលោកខ្លាំងហ្នឹងពីព្រោះខ្ញុំសោកស្ដាយស្ដាយថាគណៈបកមួយដែលធ្លាប់តែមានរិទ្ធមានគេគោរពគ្រប់គ្នាមានជ័យជំនះមកធ្វើបលែវគេមកគិតតែពីលើកិរិកាស្មោកគ្រប់ប្រាជ័យបានរួយហើយគេថាចោលអាអ្នកទួលចោលអាអ្នកធ្វើយើងឈ្នះនោះចោលទាំងស្រុងមកទួនចាយមេតបមកដល់ធ្វើមរលេខាធិការ
យូអូក្រែនមកពីសអាមេរិកទៅជារដ្ឋមន្ត្រីហាធ្វើអីឥឡូវហ្នឹងបាទកន្លែងណាក៏ដោយឲ្យតែអយុធធម៌មិនបានស្ថិតទេបាទសូមគាត់សូមជម្រាបបងប្អូនចឹងថាស្អីក៏ដោយឲ្យតែអយុធធម៌មិនបានស្ថិតទេបាទបាទនៅពេលដែលក្រៅរដ្ឋបហាបន្ទាប់មកទៀតនឹងមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអូសទាញលោកអឹងហួតឲ្យឡើងជានាយករដ្ឋមន្ត្រីទី1តើលោកពូពេលនឹងលោកព្រឹទ្ធាចារ្យពេលនឹងហេតុអីបានសម្រេចចិត្តនៅជាមួយលោកអឹងហួតហើយមិនទៅតាមលោកប្រអម្ចាស់រដ្ឋបាលអត់ទេមិនដល់មួយអឹងហួតអត់ដល់មួយអឹងហួតទេក៏ប៉ុន្តែលោកព្រឹទ្ធាចារ្យបានរៀបរាប់ថា3អាណត្តិពេញនេះបើសិនជាលោកព្រឹទ្ធាចារ្យនៅធ្វើការបានជាមួយនឹងរដ្ឋាភិបាលមានន័យថាតើចុះចូលជាមួយលោកអឹងហួតអត់ទេខ្ញុំនិយាយខ្ញុំបែអាណត្តិបែអាណត្តិណាស់ខ្ញុំអត់ថាពេលណាបែអាណត្តិបាទបាទជួបនិយាយរឿងណែរដ្ឋមហាហ្នឹងសិនរដ្ឋមហានេះថ្ងៃ4លោកគ្រូយើងហៅខ្ញុំទៅតាំងកសាំងបាទតាំងកសាំងមានតបតាំងញឹកប៊ុនឆៃអីណាមកមេតបផ្កាយផ្កាយមកនៅនឹងអស់ខ្ញុំនៅនឹងយំនឹងបានអូយហើយខ្ញុំមើលទៅអត់តែថាបណាជ័យអធិបាលនេះអញ្ចឹងវាអត់មានរៀបចំសោះលោកញឹកមុនឆៃអត់រៀបចំគាត់យកមនុស្សតបអញ្ចឹងទៅហើយពួកពេលហ្នឹងហើយដែលពួកតបណែណែណែស្អីស្អីស្អីពងស្អីស្ពងខ្មែរហ្នឹងស្អីកែពងកែពងកែពងមកពាត់ជាប់បាទងាប់អស់នៅសាលខ្ញុំឯងហើយញឹកមុនឆៃរត់រួចទៅដែលទៅដែន21ថ្ងៃបានដល់ខ្ញុំវិញទៅតាក់ទងមួយ Queen លោក Queen អមដើ Queen ហ្នឹងបាទបានខ្ញុំជិះម៉ូតូដូបទៅរហូតដល់អង្គការម៉ូឌីណាហើយស្អីឡើងខ្ញុំមកថៃមកថៃមកហ្នឹងទៅទូលដែនវិញខ្ញុំសូមជម្រាបថាតប97នៅទូលដែនលីលៃស្រេងជាមួយលោកលងសេរីនេះរៀបចំបាទបាទបាទកាលហ្នឹងលោកឆៃដើរបាត់តំណែងសូនលោកណែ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 ខាន់ជឿននៅភេជូកខ្ញុំជាមួយនឹងរៀបចំមកវាយវិញវាយតស៊ូឡើងវិញដូច្នេះបានថាត្រង់ណានេះលោកល្មើសគុណល្មើសគុណណាខ្ញុំមិននិយាយពីរឿងខ្ញុំយកទ្រព្យសម្បត្តិលុយកាក់មកទូលដែរទេខ្ញុំនិយាយតែខ្ញុំចំណាយជីវិតអស់ប្រមាណជីវិតនៅនៅជាមួយនឹងណែណែគណៈបកគុណបញ្ញាហើយខ្ញុំលោកខ្ញុំខឹងលោកនេះខឹងដោយសារតែលោកអត់ចេះឃុំមករបស់ណៃជាតបលើកែវឯណាអធ្វើតរបរាជ័យឥឡូវហ្នឹងទៀតឥឡូវស្រាប់ចូលមកធ្វើអភិមអាម៉ាស់ទៅទៀតគេចៃមក41កែអីឡើងក៏អក៏កាត់ទីអស់ចាមែនទៅយករបស់ចោលរបស់មួយលួចពីគេមកឲ្យយើងយើងអ្នកទទួលខុសច្បាប់របស់ចោលអាលួចរបស់ចៅហ្មងគឺប្លន់គេនឹងសោះហើយយកមកធ្វើអញ្ចឹងបានថាស្ដាយដែរនិយាយតាមត្រង់មែនទែនស្ដាយថាលោករៀនខ្ពស់ណាបណ្ឌិតបង្រៀននៅមហាវិទ្យាល័យស្រុកប្រាំងទៀតទាំងមើលកូនប្រាំងតូនរ៉ាលើបង្រៀនបែបឈួតហ្នឹងមកតាមមើលបាទសង្សារអាកូនសើគាត់នៅលើកើហ្នឹងតាមមើលជាអាគ្រូយ៉ាងไงនោះបាទទេសំទោសហើយមិនសំដល់រៀនថ្នាក់ដល់ដុកទ័រដល់អីចឹងទេអត់មានអីគិតអីតិចមានអីកន្តិសោះគិតតែពីលុយលុយហើយអាម្យ៉ាងនោះទៀតអាលុយបាទអាហ្នឹងគេថាខ្ញុំអាហ្នឹងនិយាយពីស្នេហ៍កំភែបាទគឺយកមកភ្លាម
ដេញអាអាតស៊ូអាទិញអាគំទោចេញអស់យកអាថ្មីមកអស់ថ្មីទាំងអស់ហើយពួកអនុណែតស៊ូវាក្រោយឡើងចូលហ៊ុនសែនទាំងអស់បាទចូលទាំងអស់តើវាតោស៊ីហួរតោស្អីទៅអលីងគេនេះមានវិណាហើយអាអាតលែនមកអាតលែនអស់អលីងហ៊ុនសែនប្រកែកណាណាហ៊ុនសែនទៅកាប់ពិតមែនទែនគឺថាស្ដេចកំតិចខ្ញុំដាក់ឲ្យដាក់ងារឲ្យថាស្ដេចកំតិចដាច់កំតិចដែលជួកំតិចបាទអេណាស្ដេចដែលជួកំតិចបង្គាប់ប្រកែកកំតិចឲ្យរកឈ្នះគ្រប់បែបគ្រប់យ៉ាងដូចឥឡូវចាហោអញ្ចឹងហោអញ្ចឹងហៅគាត់បញ្ជាទៅតុលាការច្បាស់លាស់ហើយគាត់ថាបើរំលីងបានគាត់សុកចិត្តស្រាប់យកតុលាការសុកចិត្តហ៊ុនសែនស្រាប់មកក្រុមគ្រប់ហ៊ុនសែនខ្ញុំបានថាណាយទុកឲ្យគាត់មានជីវិតទៅអាលីក៏លីទៅណាក៏ធ្វើបាវហ៊ុនសែនអីក៏ប៉ុន្តែវាថាអន្តរជាតិវាអត់ព្រមដាក់សង្កត់ផ្លែតដាក់សង្កត់ផ្លែតរំលីឲ្យបានគេថាអត់ឲ្យរំលីរំលីមានទុកគេធ្វើចេះឥឡូវរឿងចេះគេដាក់សម្ពាធខ្លាំងមកគណៈបកប្រជាជនកម្ពុជាមានពីរពួកពួកហ៊ុនសែននិងពួកម្ខាងទៀតខ្ញុំអត់និយាយពីណាពួកម្ខាងទៀតសង្ហើយក៏ពងតែដេកយកកំបិតជូនទល់ភ្នែកមើលតែមើលឲ្យហ៊ុនសែនសូឡូដល់អាតប៉ែកនឹងគេថាធ្វើម៉េចក៏ដល់ឲ្យតែហ៊ុនសែនសូឡូជំនាញនឹងអស់បើគាត់ធ្វើមានជ័យជំនះអញក៏បានជ័យជំនះបើគាត់ធ្វើធ្លាក់ទឹកគាត់ថែមបាទហើយនឹងបែបធ្លាក់ទឹកអាចទៅរួចទេណែអានឹងសង្ហើយសូឲ្យសូឡូគេអត់មាត់សោះគណៈបពាជាជនមានបញ្ញវន្តខ្ជិះដឹងច្រើនណាប៉ណ្ណគេធ្វើមើលតែអាតប៉ែកនឹងមកខាត់ខាំកើតនៅតែជំនះទៅរុញមិនបដ ாய் រុញរុញទៅលឿនបាទអាហ្នឹងដល់តែពេលហ្នឹងតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដឹងថានៅក្រុងគាត់រុញឲ្យទៅបែបហ្នឹងដែរទេហេក្មួយឯងត្រូវដឹងណាមនុស្សកាន់ណៃយូយូវិញទេគេថាពលនឹងអំណាចពលសម្រាប់ពលវិញសបឹងហ្នឹងហ្មងថាអត់ទេមានតែអញហ្មងសំងៃថាចង្អុលថាហ៎ឯងចាប់លឺឡើយស្រេងផ្លែតមកពាត់ឯងភ្លាមអត់រឿងអីសោះមកលួចថតផាន់ឯងមកប្រឹងឯងចាំមិនទាំងអស់ពន្យល់ណាបត់ឯពិភពលោកអ្នកបងប្អូនខ្មែរខ្ញុំបានប្តឹងឯណាបាទខ្ញុំអត់សុខចិត្តទេហើយឲ្យខ្ញុំបង់500លានទេខ្ញុំមានតែលួចឯណាហ៊ុនសែនទេអ្នកយករបស់ចោលមកប្តឹងខ្ញុំឲ្យហ៊ុនសែនបង់ទៅ500លានហ្នឹងបាទឥឡូវនេះយើងមានអ្នកហៅចូលមកម្នាក់ពីភ្នំពេញក៏ប៉ុន្តែលោកប្រតិចាហាក់ដូចជាមិនបានពាក់តិចទៅពេលទៅសួរណាណាណាសុំទោសអើយមកញ៉ាំដាក់បានហ្មងមកបានអត់បាទសុំចេញមានអ្នកហៅពីភ្នំពេញម្នាក់លោកមិនចង់បញ្ចេញឈ្មោះទេប៉ុន្តែយ៉ាងណាក៏ដោយចុះលោកសុំជឿនដាក់សំណួរបាទបាទបាទសុំជឿនបាទអរមានព្រោះបាទជំរាបសួរបាទលោកលោកថាយើងចង់និយាយមកពីទីនេះចូលមកថាបាទណាស់ទៅជិតអត់និយាយបានទេបាទស្ងាត់ចុះតើតើគណៈបកសង្គ្រោះជាតិគេអាចរំលាយបានទេបាទឆ្លើយអត់ឆ្លើយអត់ឆ្លើយវាខ្ញុំនិយាយចេះអាចឬមិនអាច50 50 50 50ចំពោះលោកគ្រូបាទប៉ុន្តែបើសិនជានៅក្នុងស្រុកខ្មែរនៅក្នុងស្រុកខ្មែររំលាយបានរំលាយបានឯពួកហ៊ុនសែនជាងអល់អេហ្នឹងត្រូវថាបានណាហ្នឹងក៏ប៉ុន្តែបើពាក់ព័ន្ធនឹងអន្តរជាតិនោះអន្តរជាតិថាឲ្យតែរំលាយជាន់កតែជាន់ក
គណៈបកនៃប្រជាជនទៅដល់ស្រែ100បែបបដោយអត់ការទេ100តរតាដោះដូរអាហ្នឹងមួយទៅបាទបានតាមចេះមកដោះស្រែឲ្យផ្លាស់ប្ដូរនេះគាត់អត់ដឹងថាផ្លាស់ប្ដូរទៅរដ្ឋាភិបាលគាត់អត់ស្របច្បាប់បាទសភាត្រូវមានតាមរដ្ឋធម្មនុញ្ញត្រូវមានណែកាអី120ឥឡូវមាន123បាទតំណាងរាស្ត្របាទអាចទៅជាតំណាងរាស្ត្របានតរតែជាប់ឆោតពីប្រជាពលរដ្ឋសម្លេងស្នោនលេខយកដល់55លេខថែ55យកមកលេងចែកមើលនំអកោអញ្ចឹងចែកមើលតែចែកអីស្នំស៊ីអញ្ចឹងទៅមិនរួចរួចហើយហ្នឹងទោះបីបាន123គ្រប់ចំនួនបានប៉ុន្តែ23មួយនោះ23ថាហ្វេតហ្នឹងតែណានេះសុខតែមិនមានមិនគេណែគេអត់ទទួលស្គាល់ទេដូច្នេះរដ្ឋាភិបាលហ៊ុនសែនក៏អត់ស្របច្បាប់ណែសុភាក៏អត់ស្របច្បាប់ដែរអស់ដូចគ្នាបាទដូច្នេះក៏ថាលេងបលែងណាខ្ញុំថាតាប្រហឿនជ្រុលមនុស្សតែប្រហឿនជ្រុលបែបអាងអំណាចជ្រុលផ្លាត់ហើយផ្លាត់ម្ដងផ្លាត់ណាអង្គប់មិនមែនផ្លាត់តែចូលអង្គប់តែជើងមួយអានេះចូលដល់អង្គប់ជើងពីរគ្រឹបស្រេចលែងដើររួយមកអាហ្នឹងខ្ញុំប្រាប់ស្រួលទេជឿលោកតាលឺឡើងត្រីសម្រាប់អើយបាទបើធូរបថយទៅអត់ចំណេញទេទុកលុយទុកកាក់កូនចៅសម្ដេចណែគាំទ្រសម្ដេចជុំវិញសម្ដេចនេះគឺប្រមាណ100នាក់ហ្នឹងមានលុយច្រើនណាស់ដូច្នេះធ្វើបានសុកទៅទុកលុយនឹងចាយទៅគេគេបកកខ្ទេចកខ្ទីទៅហើយតែគេបកកឲ្យណាតិចទៀតណោះក្នុងអាអ្នកគាំទ្រមកជាបើអាមកគាំទ្រមិនជាក៏ប្រពន្ធជាដែរថាមកវាអាតបែណាមកលីអញអស់ព្រោះឥឡូវនេះមានអ្នកហៅម្នាក់ទៀតមកពីប្រទេសជប៉ុនគឺហៃវណ្ណាវណ្ណាសូមអញ្ជើញចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងបាទបាទសូមជម្រាបសួរលោកពូចិនដែនបតនិងប្រតិចារឡៃត្រេងបាទជម្រាបសួរណាជម្រាបសួរបាទខ្ញុំតាមដានលោកតាហើយនឹងលោកពូជុនច័ន្ទបុត្របាទខ្ញុំសូមកោតសរសើររបស់ការគិតរបស់លោកពូហើយនឹងលោកប្រតិចារដែលចាក់ចែងពីប្រទេសកម្ពុជាពីព្រោះខ្ញុំគិតថាសម្ដេចដៃជួរគឺគេហៅសម្ដេចបន្តិចណាអញ្ចឹងគាត់ចង់បន្តិចណាគឺគាត់បន្តិចបានណាឥឡូវដាក់ងារសម្ដេចបន្តិចបាទសម្ដេចបន្តិចបាទអញ្ចឹងបានន័យថាខ្ញុំមានការសោកស្ដាយនឹងចំពោះលោកបណ្ឌិតកានលីដែលគាត់មិនចាក់ចែងពីប្រទេសកម្ពុជាឲ្យទាន់ពេលវេលាខ្ញុំមិនចោទថាអ្នកណាជាអ្នកសម្លាប់ទេប៉ុន្តែគ្រាន់តែថាសោកស្ដាយគាត់ហើយចំពោះខ្ញុំបាទខ្ញុំបានគិតដោយលោកតាអញ្ចឹងគឺ50-50ខ្ញុំមិនចង់យករឿងហ្នឹងទៅធ្វើជាល្បែងស៊ីសងឲ្យបាទខ្ញុំសោកស្ដាយដែលតំណាងប្រទេសមួយជំនួសគាត់យករឿងនយោបាយទៅធ្វើជាល្បែងទីសងណាខ្ញុំសួរបានប្រកបណាអញ្ចឹងកាលណែអាម៉ានីបាកែវវាយជាមួយអាផ្លយណែអ្នកបដាលណាផ្លយភ្នល់ចាញ់គេឲ្យលុយគេទៀតបាទហើយភ្នល់មិនភ្នល់តិចណាភ្នល់ដាក់ច្រើនណាបាទដូចជាគាត់អ្នកភ្នល់អ្នកល្បែងអ្នកកំតិចហ្នឹងហ្មងបាទ
ខ្ញុំគឺពិតជាមានការសោកស្ដាយយ៉ាងខ្លាំងបាទហើយខ្ញុំក៏បានសរសេរនៅក្នុងប្រព័ន្ធបណ្ដាញសង្គមហ្នឹងទៅកាន់រដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនក៏ដូចជាលោកនាយករដ្ឋមន្ត្រីជប៉ុនហ្នឹងអត់គាត់គិតមើលឡើងវិញចំពោះការយកវិបត្តិនយោបាយទៅលើធ្វើជាលបែងអញ្ចឹងមានថាចង់ឲ្យប្រទេសជប៉ុនហ្នឹងមានការគិតគូរឡើងវិញអំពីជំនួយអត់ចំណងតែជួយទៅក្នុងការវិវត្តឲ្យគាត់មិនយកសំសំកាត់បាទសំសំសំកាត់បាណាតិចធ្វើខ្លួនឯងឲ្យបានផ្ទាល់តាប្រជាបងប្អូនខ្មែរនៅប្រទេសជប៉ុនហ្នឹងនិងប្រទេសបងប្អូនទាំងអស់នៅប្រទេសណាក៏ដោយគឺពេលហ្នឹងទៅតែងើបហើយទៅតែសង្កត់ទៅរដ្ឋាភិបាលរៀងណែណែប្រទេសរៀងខ្លួនដើម្បីដាក់សម្ពាធទៅណែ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 រដ្ឋាភិបាលហ៊ុនសែនបានទៅរួចដាក់យកជប៉ុនក៏ខ្លាចដាក់ឲ្យតែគ្នាជឿនទៅសង្កត់ទៅគេនឹងគិតគូរបាទបាទអរគុណចាលោកពូលោកតាព្រឹទ្ធាចារ្យបាទខ្ញុំចង់មានយោបល់មួយបាទចង់អញ្ជើញលោកតាប្រសិនបើមានឱកាសសូមអញ្ជើញមកប្រទេសជប៉ុនដើម្បីធ្វើកម្មវិធីមួយដើម្បីបង្ហាញឲ្យរដ្ឋាភិបាលជប៉ុនឲ្យគាត់ដឹងលឿនខ្លាំងនៅពេលដែលគាត់ដឹងលឿនខ្លាំងហើយគឺយើងអាចមានឱកាសនៅក្នុងការទីនទាគាត់ធ្វើក៏ដូចជាការស្នើសូមឲ្យប្រទេសជប៉ុនមករួមទាំងសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចធំធំពីរនៅលើពិភពលោកហ្នឹងសហការជាមួយនឹងប្រទេសដទៃទៀតដែលជាម្ចាស់សិទ្ធិលេខីនៃសន្ធិសញ្ញាទីក្រុងប៉ារីសហ្នឹងបាទពីព្រោះវាកំពុងតែឈានទៅដល់ទសវត្សឆ្នាំ1980-1990ឯងប្រទេសកម្ពុជាសព្វថ្ងៃហ្នឹងបាទអញ្ចឹងគឺខ្ញុំសំណូមពរឲ្យការជួយមកប្រទេសជប៉ុនម្ដងក្នុងពេលឆាប់ៗខាងមុខនេះបាទដើម្បីឲ្យមានការជួយជំរុញជាប្រទេសជប៉ុនឲ្យមានរឿងហ្នឹងកើតឡើងឲ្យពិតប្រាកដយើងអាចគណនាបានថាការបោះឆ្នោតឆ្នាំ2018នេះអាចទទួលយកបានដោយការពីឆ្នាំ1993បាទនេះគឺជាការសំណូមពររបស់ខ្ញុំទៅជូនទៅលោកតាបាទសូមអរគុណអរគុណណាស់បាទលោកព្រឹទ្ធាចារ្យមានការឆ្លើយតបបែបណាដែរទៅលើលោកហៃបណ្ណាអរគុណណាស់ដែលឲ្យតម្លៃខ្ញុំនឹងនាំនេះគិតគូរទៅក៏ប៉ុន្តែមុនខ្ញុំទៅក៏មកលេតពេកពីព្រោះណែគឺពូនពុះគ្រប់គ្នាហ្នឹងជាគេទៅដល់ពេលយូរបន្តិចទៅវាតិចនាំគ្នាទៅធ្វើទៅបន្តថានៅមុខណែរដ្ឋាភិបាលជប៉ុនថាឲ្យដោះលែងទៅធ្វើដោះស្រាយយ៉ាងម៉េចប្រាគ្រប់ប្រទេសខ្មែរយើងនៅគ្រប់ប្រទេសធ្វើព្រមគ្នាមកល្អគុំនេះចាស់វិញខ្ញុំអរគុណណាស់ដែលឲ្យចម្លែកឲ្យចង់ជឿខ្ញុំទៅខ្ញុំនឹងចង់ទៅដែរខាងទៅជប៉ុនយូរហើយបាទលោកព្រឹទ្ធាចារ្យឥឡូវនេះបកមកសំណួររបស់ខ្ញុំវិញគឺតើលោកព្រឹទ្ធាចារ្យនៅពេលដែលចេញទៅទួលដែងជាមួយលោកញុកប៊ុនឆៃហើយតើលោកព្រឹទ្ធាចារ្យធ្វើម៉េចដែលហក់ចូលមកក្នុងរដ្ឋាភិបាលថ្មីហើយធ្វើការជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះតែកាលកៅ7ចុងកៅ7មួយហើយខ្ញុំបានត្រឡប់ចូលមកស្រុកខ្មែរវិញតំណាងតែកំប្រះទៀតគ្មានណាហ៊ានមកខ្ញុំចូលមកទៅនិយាយចរចាគ្នាជាមួយរមិត្រាខាងណែអ៊ុនតានឹងនិយាយទៅបានរួចបានទៅបកើជាការបោះឆ្នោតហើយហ្នឹងក៏ធ្វើរដ្ឋបាលចម្រុះបាទធ្វើរដ្ឋបាលចម្រុះទៅពេលហ្នឹងដោយសារយើងអង្ការហ្នឹងកំភ្លេចអង្ការហ្នឹងអាដេញសំលេងពីភាគ3បានធ្វើរដ្ឋាភិបាលបាននោះណាមែន solo 51ទេបាននិយាយត្រង់ទៅខ្ញុំជំរាបត្រង់ខ្ញុំគ្រប់គ្រង51
អើកុំអើបទូលប្រទេសពេកថ្ងៃក្រោយទៅម្លេះកើតរដ្ឋាភិបាលបាទមួយថ្ងៃក្រោយខ្ញុំប្រាប់ថារដ្ឋាភិបាលសម្ដេចហ៊ុនសែននេះមើលរកបែបមនុស្សទេមនុស្សទេពីព្រោះមើលរកមេធ្វើរបៀបនេះអ្នកស្រុកនោះគឺស្អប់ហួសហេតុពេកហើយបាទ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 តើនៅពេលនឹងតើលោកព្រឹទ្ធាចារ្យប្រទេសពីត្រឡប់មកពីជំរំបោះឆ្នោតនៅពេលនឹងសម្ដេចក្រមព្រះបានឡើងធ្វើជាប្រធានសភាតើពេលនឹងលោកលីឡៃស្រីមានទួនាទីអីណែរដ្ឋមន្ត្រីក្រសួងអទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព័ត៌មានចាប់ផ្ដើមធ្វើក្រសួងព័ត៌មានបាទបងលុយប្រមាណដែរដើម្បីធ្វើរដ្ឋមន្ត្រីក្រសួងព័ត៌មានអរេខ្ញុំឡើយការប៉ុនមិនតែត្រួតតែរំសោះហ៊ានខ្ញុំទេពីអ្នកយើងខ្ញុំនេះជាមួយសម្ដេចក្រមព្រះហ្នឹងគឺខ្ញុំទាស់គ្នាតាំងពីទល់ដែរមកគាត់និយាយខុសខ្ញុំអត់ព្រមហើយអនាគតថ្ងៃហ្នឹងមានខ្ញុំទៅទេខ្ញុំយកលុយយកកាក់មកកណោពីកណោឲ្យខ្ញុំមកនៅផ្ទះសំបែងចោលកូនចោលប៉ុន្តែទៀតដែរបាទអរិយនេះអរិយនេះមនីនេះប៉ិនជាទូទៅតំណែងរដ្ឋមន្ត្រីមួយព្រះអង្គទទួលព្រះសំណូកប្រមាណដែរអាទេរដ្ឋមន្ត្រីក៏វាមានឋានៈរដ្ឋមន្ត្រីដែរណាអារំត្រីខ្លះកន្លែងខ្លះគេដូចតែកន្លែងកទក់អាហ្នឹង50000អីចឹងណាបាទអាកន្លែងណាខ្លះចឹងជាង100000អីចឹងនោះបាទអាហ្នឹងក៏សួរដែរសួរណែទូសរៃវុតប្រកែណាទូសរៃវុតប្រកែណាដែរហើយស៊ីលុយកែណាមកអូបាទគឺស្ដាច់ពីគ្រឿងនេះគេតែប្រកែបងលុយណាដែលមិនសូវហ៊ានខ្ញុំទេទាំងអស់ពីរអ្នកហ្នឹងមិនសូវហ៊ានបោមិនសូវហ៊ានខ្ញុំទេពីព្រោះខ្ញុំមនុស្សត្រង់ខ្ញុំមនុស្សទៀងត្រង់ខ្ញុំត្រង់ខ្ញុំនិយាយខ្ញុំនិយាយចឹងប៉ិនតែធ្វើខុសខ្ញុំអត់ព្រមសម្ដេចក្រុមព្រះបើជឿខ្ញុំតាំងពី2002ហ្នឹងខ្ញុំសេពតឲ្យចាំអាចារ្យបុនឯងថ្ងៃណាមួយមកឲ្យមើលខ្ញុំប្រាប់ថាធ្វើចេះបើធ្វើរបៀបនេះទេអីចឹងទៅនឹងអត់មានកអីអត់មែនខ្ញុំមិនទៅនិយាយឥឡូវទេតាំងពី2002ឲ្យដូរឲ្យបែបអីកូនស្ដេចមួយតមួយប្រធានមួយមួនទៅយកទៅយកទៅតែញោមមួយសម្ដេចហ៊ុនសែនមកឲ្យនោះឲ្យតែញោមណាមកគេកំតិចយើងឯងនៅទៅទៀតឥឡូវមើលគេកំតិចគេថារកត្រង់រ៉ានលើខ្ញុំកំតិចអីឯងនៅធ្វើងេងហេដាក់គេទៅ44កែខ្ញុំហួសហើយចិត្តខ្ញុំហួសចិត្តមកគេហួសចិត្តហើយចាត់បងផងបងអស់គ្នាសូមទោសផងខ្ញុំហួសចិត្តណាស់អាគេឲ្យយលួយរបស់គេមកឲ្យឯងញឹមចៃយ៉ាងហើយក្រៅតែនេះបាទឥឡូវនេះយើងប្រហែលជាអាចបានសំណួរមួយទៀតពីលោកអ្នកតាមដានការផ្សាយរបស់យើងម្នាក់ពីតកែវលោកវណ្ណៈបាទសូមជើញលោកវណ្ណៈញឹមមីវណ្ណៈលោកវណ្ណៈវណ្ណៈបាទបាទនេះគឺលោកតាលោកបងជនចន្ទបតបាទនេះគឺបងបាទមកបាទក៏លោកអើយលោកតាមួយសួរថាតើលោកតាអរថ្ងៃតឡាការប្រទេសកម្ពុជាថាតាមចាប់លោកតាហ្នឹងឲ្យផ្ដន់ទោសបងប្រាក់ដូចជា100,000ដុល្លារ5500លានរៀលស្មើនឹងជាង100,000បាទជាង15,000ហ្នឹងបាទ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 ហើយលោកតាមានប្រសាសន៍យ៉ាងម៉េចដែរបើគេតាមចាប់ចឹងហើយឥឡូវលោកតាដល់អាមេរិកដល់អីហើយទេអញ្ចឹងបានថាមករុញអរតាលឺតែស្រីដើរបោកកាតលេងអញ្ចឹងទៅមានជានឹងអីប្រាប់ថាខ្ញុំមនុស្សមួយអត់មានប៉ះពោះសោះហើយមកធ្វើបាបខ្ញុំអញ្ចឹងខ្ញុំមិនទុំមាត់ឈ្នះបាទខ្ញុំទៅតបោកកាតវិញខ្លះហើយបានមនុស្សមួយ
ចៅក្មួយឯងក្មួយបានចៅបានក្មួយឯងគិតមើលទៅមកលួចថតខាងខ្ញុំអាណេះខ្ញុំនិយាយតែពីរនាក់បើខ្ញុំនិយាយតែពីរនាក់បើអ្នកឯងក៏មិនថតទៅផ្សាយប្រជាពលរដ្ឋទូទាំងប្រទេសដឹងទេអត់ដឹងទេក្រែងអ្នកឯងថតខ្ញុំឲ្យទៅយកផ្សាយបានគេបានដំណឹងមកពីអាផ្សាយដូចជាអាផ្សាយនៅខុសអាលួចថតនៅខុសមែនឬសេងខុសណាហើយយកអានេះអាខុសយកមកប្រឹងខ្ញុំទៀតអាហ្នឹងរឿងតែខុសទៅទៀតយូរំត្រីអីចឹងបាទខ្ញុំថាអីដល់កមករំត្រីកម្ពុជានេះធ្ងន់ធ្ងរមែនទេនេះហើយខ្ញុំប្រាប់ថាធ្វើបាបខ្ញុំអត់ចំណេញទេព្រោះខ្ញុំទុបច្រើនណាខ្ញុំអត់មានដែលហើយទេហើយអីពីតែកុបែទេអត់ណែហ៊ុនសែនទេប៉ុន្តែគាត់លើកនេះគាត់លេងខ្ញុំចឹងខ្ញុំប្រាប់ថាឥឡូវខ្ញុំប្រាប់ណាឲ្យខ្ញុំបងលួយបងកាក់ឲ្យគាត់បងទៅពីព្រោះខ្ញុំមិនមែនអ្នកបងខ្ញុំមិនមែនអ្នកខលនេះគាត់នេះអ្នកលួយគាត់អ្នកគ្រប់គ្រងចោលប្រឹងខ្ញុំបាទនៅមួយពីរឿងព្រះមហាក្សត្រខ្ញុំសុំទោសហើយហើយរឿងថាខ្ញុំគាត់ចោទខ្ញុំថាបរិហាគេគាត់យកឲ្យលួយទងទៅទងរ៉ាងរឹកអី20000នេះអត់ត្រឹមត្រូវទេខ្ញុំអត់មាននិយាយយ៉ាងទេខុសតោះអាប៉ឹងហើយអាយកអានេះអាផង់ចោលមកប៉ឹងខ្ញុំហើយប៉ឹងខុសទៀតបើអ្នកខ្ញុំប្រាប់ឥឡូវអាបងទៅអា500លានផ្ដងខ្លួនឯងទាំងប៉ុន្តែខ្ញុំប្រាប់ទៀតអត់ទាន់ចប់ទេណាមកធ្វើបាបខ្ញុំរបៀបនេះខ្ញុំចាស់ប៉ុណ្ណឹងឲ្យខ្ញុំរត់ចោលស្រុករត់វើតែមិនទាន់គេថាម៉ោង3ខ្ញុំម៉ោង3ភ្លឺម៉ោង4ភ្លឺម៉ោង6បានឡើងកប៉ាល់ហោះប៉ុន្តែម៉ោង3គេចាប់បាត់ហើយមនុស្សប៉ូលីស30នាក់ទៅពួតតែខ្ញុំអរគុណណាអរគុណដល់ទៀតណាបងប្អូននៅមហាផ្ទៃអរគុណមែនទែនបាទឆ្លៀតឱកាសនេះខ្ញុំគ្រាន់តែផ្អាកកិច្ចសន្ទនាយើងបន្តិចយើងពីព្រោះយើងមានដំណឹងមួយគឺថាជនជាតិខ្មែរអាមេរិកម្នាក់បានជាប់ឆ្នោតជាសមាជិកក្រុមប្រឹក្សាក្រុង Lovell រដ្ឋ Massachusetts នៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាក្រុង Lovell កាលពីថ្ងៃទី7វិច្ឆិកាម្សិលមិញនេះអ្នកដែលជាប់ឆ្នោតនោះគឺអ្នកដែលជាប់ឆ្នោតនោះគឺលោកនួនវាសនាលោកថ្លែងទាំងមានមោទនភាពប្រាប់អាស៊ីសេរីនៅមុននេះបន្តិចថាការជាប់ឆ្នោតនេះគឺជាសក្តិកម្មបញ្ជាក់ថាប្រជាពលរដ្ឋខ្មែរនិងអាមេរិកាំងនៅទីក្រុង Lovell ផ្ដល់តម្លៃខ្ពស់ដល់អ្នកតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សបាទលោកនួនវាសនាប្រាប់ពលរដ្ឋខ្មែរកុំឲ្យអស់សង្ឃឹមក្នុងការតស៊ូដើម្បីសិទ្ធិសេរីភាពនិងការទាមទារឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌លោកបដិញ្ញាចិត្តបន្តជួយតស៊ូមតិនិងគាំទ្រដើម្បីប្រយោជន៍ប្រជាធិបតេយ្យនេះបាទលោកនួនវិស្នាបានចូលរួមយ៉ាងសកម្មនៅក្នុងបាតកម្មតវ៉ាឲ្យមានការដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិគឺលោកកឹមសុខានិងទាមទារឲ្យបញ្ឈប់ការធ្វើទុកបុកម្នេញទៅលើគណៈបក្សប្រឆាំងទៅលើអង្គការសង្គមស៊ីវិលនិងទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែកនេះបាទឥឡូវនេះងាកមកកិច្ចសន្ទនាយើងវិញនេះម្ដងបាទខ្ញុំនឹងមានតែសំណួរចុងក្រោយតកតងទៅនឹងការរស់នៅសហរដ្ឋអាមេរិកនេះលោកព្រឹទ្ធាចារ្យតាមពិតអញ្ជើញមកសហរដ្ឋអាមេរិកនេះតាំងពីខ្ញុំមិនទាន់កើតម្ល៉េះគឺតាំងពីឆ្នាំ1962ពេលនឹងឯងខ្ញុំមិនទាន់កើតឡើយទេមុនមួយឆ្នាំមុនខ្ញុំកើតឥឡូវនេះលោក
ព្រឹទ្ធាចារ្យអញ្ជើញទៅនៅប្រទេសកម្ពុជាវិញ20 30ឆ្នាំហើយហើយតាមពិតទៅប្រហែលជាបំរុងនឹងចំណាយពេលចុងក្រោយនៅប្រទេសកម្ពុជាទេបើសិនជាមិនមានរឿងនេះកើតឡើងមែននេះលោកព្រឹទ្ធាចារ្យបាទបាទត្រឹមត្រូវបាទឥឡូវនេះនៅពេលដែលចាក់ចេញមកតាំងលំនៅនៅសហរដ្ឋអាមេរិកវិញនេះតើលោកព្រឹទ្ធាចារ្យមានទស្សនៈបែបណាដែរមានការគម្រោងការបែបណាដែរគម្រោងការនឹងធ្វើយ៉ាងណាវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដើម្បីចំណាយពេលចុងក្រោយនៅប្រទេសកម្ពុជាឬមួយក៏ផែនការបែបណាដែរក្នុងជីវិតបាទអរគុណណាស់ឥឡូវចេះសូមណែអបអរសាទរនឹងការជាប់ឆ្នោតរបស់លោកនួនវាសនាអាគុងការ៉ាទេលីសិនវិញមកdeepest gratitude mean heartfelt appreciation ខ្ញុំមិនអាចស្លាប់នៅសហរដ្ឋអាមេរិកទោះបីប្រពន្ធខ្ញុំគាត់ខ្ញុំមានអាចខ្ញុំនៅឡុងបេងខ្ញុំមានផងខ្ញុំស្រាប់ហើយសូមប្រាប់មានទីតាំងមានផ្ទះសម្បែងបាទមានមកមានហើយហើយប្រពន្ធខ្ញុំស្រាប់ទៅនៅខាងនៅខ្ញុំចលាទៀតក៏ប៉ុន្តែនៅស្រុកខ្មែរខ្ញុំធ្វើឲ្យស្រីដែរខ្ញុំធ្វើចែកដីសម្រាប់ខ្លួនខ្ញុំហ្មងបាទដូច្នេះខ្ញុំថាខ្ញុំជឿច្បាស់ថាខ្ញុំនឹងទៅស្រុកខ្មែរវិញនឹងពេលឆាប់ឆាប់នេះបាទបើរបៀបតែមានការផ្លាស់ប្ដូររដ្ឋាភិបាលឬមិនផ្លាស់ទេវាត្រូវតែផ្លាស់ហើយត្រូវតែផ្លាស់ឲ្យឆាប់ឆាប់ដែរដាច់ខាតហ្មងខ្ញុំប្រាប់ខ្ញុំឲ្យបញ្ហាស្រុកខ្មែរនេះទៅដោះស្រាយមួយខែថ្ងៃ21ខែនេះឬថ្ងៃ21យ៉ាងយំខែម៉ែខែ21ខែនៅខែ3ឆ្នាំក្រោយត្រូវតែចប់ពី21ខែវិច្ឆិកានេះរហូតដល់21ខែមីនាឆ្នាំក្រោយត្រូវតែចប់ត្រូវតែចប់មានហេតុផលអីខ្លះដែលត្រូវតែចប់ត្រូវតែចប់ពីព្រោះដាក់សម្ពាធនយោបាយខ្លាំងគណៈបកប៉ុន្តែអីចាប់ដើមពី21ខែវិច្ឆិកាទេអាហ្នឹងដល់ថ្ងៃហ្នឹងត្រូវនឹងអញ្ចឹងបាទអានេះខ្ញុំមិនគូទេប៉ុន្តែអាយមើលទៅឃើញមើលទៅឃើញអាmy vision តក្កណៈរបស់លោកពុទ្ធពុទ្ធចាស់ឥឡូវថ្ងៃ89ឯណាឥឡូវគ្រូឲ្យថ្ងៃខាក់ស្អែកទៅដោះលែងអត់ទេណមកខែរីសូជុងទៅប៉ាសេអាប៉ាសេហើយហ្នឹងនៅនឹងអស់អូបាទការពិតអវសានវិទ្យដែលលោកថិតគ្រូបានដាក់ហ្នឹងគឺចំស្អែកហើយបាទបានរួយហើយហ្នឹងតាគេដាក់សម្ពាធខ្លាំងមែនតើគណៈបព្វជិជននឹងដោះដូរនយោបាយរំត្រីគេមិនព្រមក្នុងគណៈបកនឹងតែម្ដងដោយមិនមានគេមិនព្រមស្មានគណៈបកប្រជាជននឹងគេមានប៉ុន្តែឥឡូវគេបណ្ដោយឲ្យទៅឲ្យជាប់ជួយចាំតាមគេធ្វើឥឡូវជឿខ្ញុំទៅគង់ឲ្យជាប់ទេឥឡូវគេរុញឲ្យទម្លាក់ទឹកទៅរុញឲ្យធ្លាក់ជ្រោះធ្លាក់ជ្រោះហើយអាយ៉ាមុំជប់អាប្រជាពលរដ្ឋរាប់3លានអ្នកអត់ការធ្វើអបមកឥឡូវ3លានអ្នកហើយអាអានឹងគ្រប់គ្រងគណៈបកសង្គមជាតិ3លានធានប្រហែលអត់រួចទេកុំថាអូបើមិនដោះជឿខ្ញុំទៅអង្គុយនិយាយគ្នាទៅលុយប្រហែលម៉ាទុកចាយស្រួលបួលហើយទៅដល់តឡប់ទៅដល់អាពេលសវត្តខ្ញុំវិញអាដល់ពេលហ្នឹងទៅឡើងទៅជាអត់មានទោះមានពេលឡើងទៅជាវេរៈបរោះជាទៅលុយសល់ប្រហែលយកធ្វើបុណ្យធ្វើទានទៅលុយច្រើនកុំទុកបានប្រយោជន៍អីបាទបានការឯមនុស្សម្នាក់ម្នាក់មិនត្រូវការយឺណាអាណាដែលតាមជួសពេជ្រមិនដែរជួសពេជ្រតែមកយកខ្ទេចដូចអញនិយាយទៅលើណាលួចខ្ទេចគ្នាសាលរមកយ៉ាងធ្វើបន់ធ្វើទៀនទៅជឿខ្ញុំទៅគណៈបកប្រជាជនសម្ដេចអើយជឿខ្ញុំទៅខ្ញុំនៅមកទល់ឥឡូវហ្នឹងណាខ្ញុំនៅតែមានការគិតគូរទាំងទោះបីលោកធ្វើមិនបណ្ដាលីខុសខ្ញុំទៅតែប្រាប់តែលោកសម្ដេចធ្វើខុស
ហើយបើអាចនឹងធ្វើខុសហើយអឺមកណាមើលទៅឯងគាត់តានឹងនិយាយត្រូវហើយណាបើដល់មាត់ដាក់អញ្ចឹងមិនបើនិយាយតាមទៅផងវាណាឯងក៏ហៅវាចាស់ជាងណាគាត់ហើយដល់ហើយគាត់ទៅឲ្យគ្នាទៅលេងត្រសក់ខ្មែរនឹងគ្នានៅនឹងភ្នំសោះឲ្យមកលេងឲ្យគ្នាមកល្ងាចចង់ស្លាប់ហ្នឹងមានស្រួលណាធ្វើបានខ្ញុំមិនធ្វើម្ល៉េះបានអង្គខ្លួនណាអញ្ចឹងគម្រោងហ្នឹងគឺនឹងត្រឡប់ទៅវិញនៅពេលឆាប់ឆាប់នេះទេឲ្យដល់ចប់ទៅហើយខ្ញុំមិនអាចនៅស្រុកអាមេរិកបានទេនៅស្រុកអាមេរិកបងប្អូនស្ដាប់ណាចាស់នៅស្រុកខ្មែរចាស់នៅអាមេរិកក៏គ្នាចាស់នៅស្រុកខ្មែរកូនចៅនៅចាស់នៅស្រុកអាមេរិកគេយកទៅដាក់ foster home ដាក់ទៅស្អីណាសេដាក់កន្លែងណាកន្លែងចាស់ចាស់អើយមិនស្រួលទេវើយឯងអលីចូលខ្ញុំទៅស្រុកខ្មែរវិញមានកូនចៅឯងគាត់ដឹកដែរដើមរួយគេរុញយាទីរុញអីបាទខ្ញុំប្រាប់តាជីវិតខ្ញុំត្រូវតាស្លាប់នៅស្រុកខ្មែរអត់នៅស្លាប់នៅដាប្រទេសណាបានទេបាទទោះបីអាមេរិកជាឋានគេថាឋានសួគ៌ចំពោះខ្ញុំឋានសួគ៌ខ្មែរយកអីលងាចង់ងាប់ចាលោកព្រឹទ្ធាចារ្យនៅពេលដែលលោកនាយករដ្ឋមន្ត្រីប្តឹងពីជំងឺចិត្តរហូតដល់តែ120,000 ដុល្លារថ្លៃ125,000លោកព្រឹទ្ធាចារ្យបានបែងចែកអីទូទាត់ជាពីលុយរៀលមកលុយដុល្លារអីនឹងត្រឹមត្រូវណាតើលោកព្រឹទ្ធាចារ្យមានបារម្ភថាអាចគាត់រឹបអូសផ្ទះសម្បែងទ្រព្យធនអីនៅនោះដើម្បីសងជំងឺចិត្តដែរទេខ្ញុំថាមិនដល់នឹងទេមិនដល់នឹងទេណាខ្ញុំថាហ៊ុនសានយ៉ាងម៉េចក៏ធ្វើដល់នឹងដែរបាទខ្ញុំធ្វើជាមួយគាត់បីអាណត្តិគាត់ខ្ញុំមិនដែលសុំអីគាត់គាត់មិនដែលឲ្យខ្ញុំគាត់ឲ្យផ្ទះទងរានរ៉ែឲ្យទងពូសុត្រៈឲ្យវែងសេរីពុតឲ្យអីទាំងអស់លឺតែអត់មានផ្ទះមួយសុំបែរតែលួយមិនលៀនរៀលក៏អត់មានដែរឡានខ្ញុំទៅធ្វើពីណាយកឡានដល់ឡានខ្ញុំវាឲ្យគេអស់ខ្ញុំជិះតាឡានកាមេរី92ណាហើយគ្នាអត់បានលួយយ៉ាងហើយលេងមកពីនេះគ្នា500លៀនទៀតអីណាយើចេញទៅនោះមានអារកខ្ញុំមានអំបអហ៊ុនសានចេញខ្លួនឯងទៅបូលួយត្រឹងខ្ញុំអត់ទទួលទេរឿងបណ្ដឹងឲ្យខ្ញុំចូលថ្ងៃ27លឹកអត់វីទៅវីក៏អត់រហូតដែរមានទៅវីអីស្រុកខ្មែរយើងមានតុលាការ4មិនមែន3ទេណាមានវីនិឆ័យអូតូកពូលនិងមហាកពូលហ៊ុនសានណាចុះអល់ជាគេដែរអាកពូលឯកាត់ថាម៉េចអញអត់ព្រមហើយអញចុះអល់ប្រាប់ថាធ្វើអញ្ចឹងឯងធ្វើយើងដូចចេះវាទៅជាហ៊ុនសែនតុលាការមហាកពូលអញមកបងប្អូនជឿខ្ញុំម្នាក់ណានៅស្មាតាជឿនៅយល់សមខ្ញុំវិញនិឆ័យអូសូកពូលនិងមហាកពូលបាទសុខស្មាសប្ដាហ្នឹងសុំបីស្ដេចក៏ខ្លាចហ៊ុនសែនណាមិនមហាកពូលណានិយាយអញ្ចឹងហើយជួបបើសិនជាលោកព្រឹទ្ធាចារ្យដឹងថាព្រះមហាក្សត្រខ្លាចតើហើយហេតុអីក៏លោកព្រឹទ្ធាចារ្យកាលមុនហ៊ានថាព្រះមហាក្សត្រមន់ក្រៀវបើលោកនាយករដ្ឋមន្ត្រីខ្ញុំលួចថាតើគេលួចថនតើខ្ញុំការប៉ុន្មានតើស្មានគេអត់ដឹងខ្ញុំជាក្តៅដេញខ្ញុំនិយាយខ្ញុំចង់ឲ្យព្រះមហាក្សត្រចេញមកដោះស្រាយខ្ញុំគាំទ្រស្ដេចបាត់ប៉ុន្តែខឹងពេកឃើញតែប្រាប់អង្គតែសេចក្ដីសម្បត្តិទៅក៏មិនតបអីផងអួយហើយមិនព្រមចេញមកដោះស្រាយបានមកប្លន់មកទៅអញ្ចឹងទៅបាទចេះផ្លាត់មាត់ទេឬមួយមកដល់ពេលនេះនៅតែចាត់ទុកថាប្រអអត់ទេផ្លាត់មាត់ខ្ញុំសុំទោសហើយនោះសុំទោសហើយហើយខ្ញុំនៅឃើញតែនិយាយស្ងាត់ស្ងាត់មានណាដឹងមានមានចោលទៅលួចគាត់នៅយ៉ាងណាក៏ដោយចុះក៏លោកព្រះធិជាគិតថាគាត់នៅក្រោមបង្គាប់របស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនទេខ្ញុំឃើញអញ្ចឹង
ហើយប្រទេសបាទទូទាំងប្រទេសគេឃើញអញ្ចឹងមិនមែនតែឮលេសមួយទេនិយាយអញ្ចឹងបាទហើយពីជឿតែប៉ុណ្្នឹងតែឯងថាបច្ចោតទេណែយោរំតែហ៊ុនសែនប៉ុណ្្នឹងមិនច្រើនណាចាក់កោណែណែតាំងពីទងដល់រត់ជាប់គុកប្រមាណឆ្នាំតាំងអីកាលសម្ដេចស៊ីនោះគាត់ធ្លាប់កាត់ទូលោកអស្រីវុនក៏កាត់ទូពីណាកាត់ទូគឺស្ដេចហ៊ុនសែនកាត់ទូអស់ហើយឥឡូវតាមដល់តាចាស់ឮតែស្រីទៀតកាត់ទូហើយអាកាន់ស្រុកខ្មែរហ្នឹងសម្បូរប៉ណ្ដឹងអូអានេះប៉ណ្ដឹងអានោះអានោះប៉ណ្ដឹងអានេះសូមបីតែគ្នានាំស្រីទៅដេកណាណាក៏ប៉ណ្ដឹងគ្នាដែរអីលួចថននេះទៅទៀតណាបងប្អូនថ្ងៃក្រោយប្រយ័ត្នណាដេកជាមួយប្រពន្ធប្រយ័ត្នអើយប្រយ័ត្នគេលួចថនណាលួចតែអីណាបងប្អូនអីពាក្យស្នេហាលោកលើនេះគេយកមកផ្សាយចោលមកហើយងល់តិចទៀតទៅដល់ហ្នឹងហើយទីទៀតហ្នឹងបាទប្រយ័ត្នណាដេកមួយប្រពន្ធប្រយ័ត្នក្រពួយក្រពអីសុវលបើយโอเคយើងមិននឹងទៅចូលដល់ក្នុងចំណុចនឹងទេប៉ុន្តែពេលវិលផ្សាយរបស់យើងនៅប្រហែលជា2នាទីចុងក្រោយទៀតតើលោកព្រឹទ្ធាចារ្យមានពាក្យអីផ្ដាំផ្ញើជាចុងក្រោយទេបាទម្ដងទៀតសូមឲ្យបងប្អូនខ្មែរឆ្លាក់ដឹកនាំខ្មែរទាំងអស់ទាំងសម្ដេចយុហ៊ុនសែនទាំងអីទាំងអស់នឹងគួរនិយាយគ្នាទៅបាទគួរនិយាយគ្នាទៅបើត្រូវរកគ្នាទៅអសម្ដេចបន្តរោគគ្នាសម្ដែងនៅប្រមាណឆ្នាំប្រមាណឆ្នាំទៀតបំផុតអាណានបាទរួយហើយហ្នឹងទទួលទានអស់នៅសម្ញលក់ស្រួលអីទៅណាស្រួលបានស្រួលបាទបើសិនគេដាក់សម្ពាធអីទៅណាសម្ដែងហ៊ុនសែនទៅទទួលឈ្មោះអាសោតក្នុងប្រវត្តិសាស្ត្រកម្ពុជាខ្ញុំមិនចង់ឲ្យអញ្ចឹងទេបាទបាទខ្ញុំមានតែប៉ុណ្្នឹងនិយាយបាទអញ្ចឹងខ្ញុំជាចុងក្រោយនេះខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកព្រឹទ្ធាចារ្យដែលបានចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនាឱកាសនេះហើយសូមឲ្យបំណងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដើម្បីទៅចំណាយបំណងវិលទៅប្រទេសកម្ពុជាវិញឆាប់បាទដើម្បីចំណាយពេលវេលាជាចុងក្រោយរបស់លោកព្រឹទ្ធាចារ្យនេះឲ្យបានសម្រេចដូចសក្តិប្រាថ្នាបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាទៅត្រានេះបាទជម្រាបលាបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី